ស្របពេលសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីកំពុងកើតមានឡើងរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនចំនួន6នាក់បានលាលែងចេញពីតំណែងដែលជាផ្នែកនៃការរុះរើរដ្ឋាភិបាលក្នុងទ្រង់ទ្រាយធំប្រធានាធិបតីអ៊ុយក្រែនបានអះអាងថាគឺជាការចាប់ផ្ដើមនៃដំណើរការរៀបចំរដ្ឋាភិបាលថ្មីឡើងវិញនៅថ្ងៃពុធសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកឌីមីត្រីគូលេបាបានដាក់ពាក្យសុំលាលែងពីតំណែងខណៈវាគឺជាផ្នែកនៃការរុះរើដ៏ធំបំផុតមួយរបស់រដ្ឋាភិបាលទីក្រុងគីវអំឡុងសង្គ្រាមរយៈពេល30ខែប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃពុធទី4ខែកញ្ញាឆ្នាំ2024ការលាលែងពីតំណែងនិងការតែងតាំងមន្ត្រីថ្មីៗត្រូវបានគេរំពឹងទុកក្នុងពេលប៉ុន្មានថ្ងៃបន្តបបខាងមុខនេះក្រោយរដ្ឋមន្ត្រីអ៊ុយក្រែន6នាក់បាននាំគ្នាលាលែងពីតួនាទីនៅថ្ងៃអង្គារសប្តាហ៍នេះក្នុងអ្វីដែលមន្ត្រីជំនិតជាន់ខ្ពស់ម្នាក់របស់ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានអះអាងថាជាការចាប់ផ្ដើមនៃដំណើរការរៀបចំរដ្ឋាភិបាលឡើងវិញនៅមុនរដូវរងាមកដល់លោក Zelensky ផ្ទាល់បាននិយាយនៅថ្ងៃអង្គារសប្តាហ៍នេះថាពេលប៉ុន្មានខែខាងមុខគឺមានសារៈសំខាន់ជាខ្លាំងសម្រាប់អ៊ុយក្រែនដូច្នេះហើយត្រូវមានការផ្លាស់ប្ដូរដើម្បីឲ្យអ៊ុយក្រែនអាចសម្រាប់បណ្ឌិតផលនានាដែលខ្លួនត្រូវការគូបញ្ជាក់ថានាពេលនេះកងកម្លាំងរបស់រុស្ស៊ីកំពុងតែបន្តរុលឆ្ពោះទៅមុខនៅតំបន់ភាគខាងកើតរបស់អ៊ុយក្រែនខណៈអ៊ុយក្រែនបានបញ្ជូនកងកម្លាំងខ្លួនបើកការវាយលុកយ៉ាងភ្ញាក់ផ្អើលចូលទៅក្នុងតំបន់ខឺសនៅភាគខាងលិចប្រទេសរុស្ស៊ីតាំងតែពីដើមខែមុនទន្ទឹមគ្នារុស្ស៊ីក៏បានបង្កើនការវាយប្រហារដោយប្រើយន្តហោះដ្រូននិងមីស៊ីលមកលើអ៊ុយក្រែនផងដែរដោយកាលពីថ្ងៃអង្គារបានសម្លាប់មនុស្សរាប់សិបនាក់នៅទីក្រុងប៉ូលតាវ៉ាភាគកណ្តាលហើយនៅថ្ងៃពុធសប្តាហ៍នេះបានផ្តាច់ជីវិត7នាក់ទៀតនៅទីក្រុងលូវីភាគខាងលិច